ហ្នឹងហើយគឺថារឿងដែលបដូរឈ្មោះភ្នំបូកគោហ្នឹងគឺថាមិនមែនតែខាងគណៈបកសង្គ្រោះចិត្តពេញចិត្តទេគឺសូម្បីតែខាងគណៈបកវិជ្ជាជីវៈផ្ទាល់ក៏ពួកគាត់ពេញចិត្តដែរគឺពួកគាត់ពេញចិត្តទេប៉ុន្តែពួកគាត់អត់ដឹងធ្វើម៉េចជូនពួកហ៊ុនសែនឆាប់ងំខមមិនកប់មកបងប្រយ័ត្នណាបងគ្រាន់និយាយទៅសូម្បីតែខមមិនណាក៏ចាប់ដាក់គុកដែរព្រោះអីម្នាក់ស្រីណាគាត់នៅប្រទីមានជ័យហ៎បងស្រីហ្នឹងគាត់គ្រាន់តែខមមិនទេណាចាប់គាត់ដាក់គុកបាទគាត់ខមមិនទេខ្ញុំប្រាប់ខ្ញុំថាឡាយជេសុខសប្បាយបងឥឡូវលោកពូជាមានមើលអីលោកពូបើលោកពូមើលលោកពូជួយខមមិនផងដើម្បីនិយាយគ្នាអត់ឃើញគាត់ខមមិនសោះគេបដូរដាក់ថាម៉េចបងគេបដូរដាក់ថាសុខាឋានសួគ៌ពីមុនរមណីយដ្ឋានឋានសួគ៌បកគោឥឡូវគេដូរដាក់អើយសុខាឋានសួគ៌ហ៎ដល់មកធ្វើការទាំងឡើយឲ្យផឹងໃຫយនេះមកតែវាសំខាន់ព្រោះអីខ្ញុំគិតថាគឺនឹងប្រហែលជាកូនខ្មែរគាត់ដឹងខ្លះមិនដឹងខ្លះអញ្ចឹងក៏ឡាយទៅហើយសង្ឃឹមថាអ្នកនរអគ្នាជួយសៀវបន្តផងខៃឡូកូនខ្មែរទូទាំងប្រទេសគាត់ដឹងទៅបានយើងដឹងព័ត៌មានហ្នឹងទៅយើងចូលរួមដើម្បីឲ្យកម្ពុជាការដូរឈ្មោះនេះបានសម្រេចបានរូវលសិនសួស្តីបងខានឃើញមួយរយៈហ្នឹងណាដល់ពេលចឹងចឹងយ៉ាប់ណាស់ខ្ញុំមិនហ៊ាននិយាយច្រើនទេគេតាមដានខ្ញុំហើយបងសុខសប្បាយអត់ប្អូនអត់សូវសុខទេបងអត់ធ្វើណាអីបងឡានីឡានីលីហេឡូដូចអ្នកលក់ដូណាត់ហូងខលវីតាគាត់មានអីនិយាយដែរខ្ញុំនឹងឈប់ទៅលេងទីនោះមិនកើតអូនបើទឹកដីខ្មៅវិញឈប់ទៅលេងតើណាគេតើអូនអត់ត្រូវប្រកាន់ចិត្តអញ្ចឹងឯងគេកាន់តែបដូរយើងកាន់តែទៅមុខលុយហ្មងបងអត់យល់អូនដាក់ឈ្មោះអីវិញដាក់ឈ្មោះអើយស្អីគេអើយសុខាឋានសួគ៌ណ៎ឯងពីមុនឋានសួគ៌បកគោឥឡូវគេដូរដាក់ឈ្មោះហើយសុខាឋានសួគ៌បងហូបបាយនៅហូបបាយហើយអូនហូបបាយហើយអ
ឥឡូវខ្ញុំចាំលោកពូជាគាត់ហើយគាត់មកខមមិនលើវីដេអូខ្ញុំដើម្បីខលសំណាងមិនចង់ឃ្លាតសំបី1នាទីអាចឆ្កែអីអត់មានដឹងអីសោះបងនិយាយអញ្ចឹងអត់ខ្លាចសោះធ្វើម៉េចអូនខ្លាចជាខ្លាចអូនបើតែបងអត់និយាយណាគេនិយាយបងមិនជំរាបដំណឹងដល់កូនខ្មែរទូទាំងប្រទេសអត់ដឹងទេក៏អត់មានអត់ដឹងដែរមិនអីទេបងអត់ទាន់បានទៅលេងផងបដូរបាត់អញ្ចឹងហើយដោយសារតែលោកហ៊ុនសែនក៏ជួលលយួនអញ្ចឹងហើយបាក់ចិត្តតែទៅថ្ងៃមុខប្រទេសយើងនឹងខ្លាចទៅជាយ៉ាងណាបងធ្វើម៉េចទៅគេលើគេដកឈ្មោះចេញវិញហើយនៅថ្ងៃនេះលើគេបានដកឈ្មោះចេញវិញហើយនៅថ្ងៃនេះអត់យល់បងអត់យល់គេដាក់ឈ្មោះដើមឬក៏មិនបងចាំណាបងអើយបាទបងនៅនេះយប់ឬថ្ងៃក្រុមហ៊ុនយួនឲ្យវាបាទនៅនេះក្រុមនៅនេះពេលយប់ហើយសេះហាសុស្ដីបងនិយាយមកអូនហងបងនិយាយថាអូនគឺមានរឿងរសារតែភ្នំបកគោនោះត្រូវគេដូរឈ្មោះបងមកស្រុកខ្មែរកើតអត់កើតទេអូនតើកើតទៅគេចាប់នឹងឯងបាទអាកូនមិនចោលគេចុយអ៊ីណាគេនេះខោកើតដល់កំអីទេតើមកអាអរគុណបងដែលហ៊ាននិយាយសម័យនេះក្បាលយូនខ្លួនខ្មែរបាទអត់ហ៊ានបានអត់តបបានទៅលេងផងដូរឈ្មោះបាទអូសុខាឋានសួគ៌គេថាដូមុនថាម11ដាក់ដើមចាស់អត់យល់ដាក់មិនអូនអូនឯងជួយសេះជាខ្មែរជាមួយអូនឬក៏បងមកដឹងហ្នឹងគាត់បងជួយប្រាប់តិចជួយខមមិនជាខ្មែរតិចមកពួកឯងខ្ញុំអត់យល់គេដូរឈ្មោះដាក់អើយសុខាឋានសួគ៌បាទហ្នឹងហើយខមមិនហ្នឹងឲ្យតែហ៊ានជេរហ៊ុនសែនតាមខមមិនហ្នឹងគឺគេចាប់ដាក់គុកហ្មងហើយមិនថាខមមិនហ្នឹងនៅណាទេឲ្យតែខមមិនជេរហ៊ុនសែនគឺគេចាប់ដាក់គុកនឹងឯងអញ្ចឹងអ្នកនរគ្នាប្រយ័ត្នមែនតើហេតុអីបានគេដូរឈ្មោះបង្គោលគេដូរឈ្មោះភ្នំបង្គោលដោយសារគេចង់បានទឹកដីខេត្តកពតហ្នឹងហើយខ្ញុំបានបង្ហោះវីដេអូមុននឹងដែរបន្តដល់ថាអ្នកនរគ្នាគាត់បានមើលនៅអត់ទេមូលហេតុតែគេហ្នឹងហើយមូលហេតុដែលគេចង់បានភ្នំបូកគោដោយសារតែគេចង់លេបតបាក់ទឹកដីខេត្តកំពតដោយសារទឹកដីខេត្តកំពតគឺជាទឹកដីដែលស្ថិតនៅក្នុងព្រំប្រទល់ជាប់នឹងកោះត្រល់ដោយសារតែឥឡូវគឺយួនគេលេបបានទឹកដីកោះត្រល់ហើយអញ្ចឹងមូលហេតុបន្ទាប់គេចង់លេបតបាក់ទឹកដីខ្មែរអស់គឺត្រូវយកខេត្តកំពតដោយសារតែខេត្តកំពតហ្នឹងនៅជាប់កោះត្រល់អញ្ចឹងបើសិនជាចង់បានខេត្តកំពតគឺវិធីមួយដ៏ងាយបំផុតគឺធ្វើម៉េចយកទឹកដីខេត្តបកគោអូទឹកដីភ្នំបកគោឲ្យបានដោយសារតែបកគោគឺជាព្រំប្រទល់មួយរបស់ខេត្តកំពតដ៏ធំអញ្ចឹងបើសិនជាចង់បានភ្នំបកគោមានវិធីទៅពីរយ៉ាងឯងទិញឬក៏ជួលអញ្ចឹងគេក៏បានសម្រេចចិត្តជួលភ្នំបកគោអស់រយៈពេល99ឆ្នាំពីលោកហ៊ុនសែនអញ្ចឹងបើសិនជាកងត្រា99ឆ្នាំយើងទីមទាវាបានទេទឹកដីមួយបើសិនជាស្ថិតនៅក្រោមការគ្រប់គ្រងរបស់គេអស់រយៈពេល99ឆ្នាំបូក1អាចនិយាយបានថា100ឆ្នាំគឺអញ្ចឹងយើងអាចយកតបបានវិញទាំងអស់ដូចជាទឹកដី
អឺកម្ពុជាក្រោមគឺទៅផែជា20ឆ្នាំជាងទៀតទេយើងតអាលេងបានហើយអញ្ចឹងកោះត្រល់បើសិនអឺភ្នំបូកគោបើសិនជា99ឆ្នាំហើយនៅសល់តែរយៈពេល1ឆ្នាំក្នុងការប្តឹងប្តល់អន្តរអន្តរជាតិវាអាចឈប់ពេលអញ្ចឹងដល់ពេលហើយក៏អាចនិយាយបានថាគឺវាជាវិធីម្យ៉ាងគឺលេបតបាក់ទឹកដីខេត្តកំពតដោយសារតែជំហានដំបូងគឺធ្វើម៉េចលេបតបាក់ភ្នំបូកគោឲ្យបានសិនណាបើសិនជាលួចភ្នំបូកគោបានគឺស្រួលមែនតើអាចដកនេះយួនវិជ័យខ្ញុំកូនក្មេងទូចឯងមើលទេទៅខ្ញុំទេអាឡូលោកពូអាឡូមានសិលពូលឺអីលពូអត់លឺចឹងលពូអាឡូលពូនិយាយយ៉ាំចាំទៅបងអូននៅកណ្ដាលមិនកាន់ខាងណាគឺល្អណាស់បងគាំទ្រសពខ្មែរឲ្យតបែបហ្នឹងតិចតិចរលាហើយបាទ slow ហ្នឹងឯងអូន slow មកដល់ថាហេតុអីនេះមានវិធីយកកោះត្រង់មកវិញបានណាបងអូនគឺមានតែនេះឯងមានប្តឹងអន្តរជាតិនឹងឯងវាទៅបាក់ហ៊ុនសែននៅធ្វើអីចេញទេតហ៊ុនសែននៅធ្វើអីចេញទេ slow ណាស់បងឥឡូវបងធ្វើម៉េចនេះទឹកដីខ្ញុំអើចិត្តអស់ហើយឥឡូវបងធ្វើម៉េចឥឡូវមកបាយនេះគឺមានតែនិយាយមួយសោះអាយហូបអោខនត្រីវាហ្គេតបេធអេនឌីវាបេអាបលទូខមបេកហូមឡែនបានខ្ញុំក៏សង្ឃឹមចឹងដូចគ្នាបងឡាយតាម Facebook ខកើតខកើតតើអូនបើសិនជាទូរស័ព្ទយើងអាប់ដេតធ្វើមិនការពារបានបងការពារគេអូនខ្លាសបហើយល្អឈ្មោះទេបងខ្លានេះខ្លាស៊ីអាចហ្នឹងមិនមែនខ្លាស៊ីសាច់ណា
ឬជាបន្ទខ្លាសអូខេនេះបន្ទខ្លាសគាត់ធ្វើទៅនេះខ្លាសស្មោះស្នេហ៍គេបដូរតាមចិត្តម៉ងបងអើយនិយាយរឿងបញ្ហាគេចាប់ខ្លួនយុវជនផងអើយបងឥឡូវខ្ញុំអត់ដឹងថាធ្វើមិនខលបានទេបងប្រើបងជីជីគាត់ប្រើទូរស័ព្ទ iPhone មែនបងហើយបងអាប់ដេតនៅព្រោះអីតើប៉ាត់ត្រូវខលបានតើប៉ាត់បើបានខលហើយបងមកក្នុងវីដេអូខ្ញុំគឺល្អហ្នឹងហើយគឺគាត់ចង់និយាយពីការចាប់ខ្លួនឥឡូវនិយាយមិនកើតបងឥឡូវវាពិបាកហ្នឹងវាពិបាកចង់គេអត់ស្គាល់គាត់ទេអញ្ចឹងបើខ្ញុំនិយាយទៅក៏អត់មានអ្នកដឹងទៀតហើយឥឡូវខ្ញុំបានបោះវីដេអូមួយហើយបន្តខ្ញុំមិនដឹងថាមិនមកទេបងម្នាក់គេចាប់ហ្នឹងនៅស្រុកខ្ញុំតាហ្នឹងហើយអូនម្នាក់គេចាប់ហ្នឹងមិនទៅអូនអូយបងប្រាហោអ្វីចឹងមិនអត់កើតបងឯងមិនកើតទេបងមាន iPhone ឬក៏ iPad ឯនោះចិត្តដឹងតែថាអាចខលវីដេអូបានទេព្រោះអីយើងបើបងប្រើអា Huawei ហ្នឹងគឺខ្ញុំខលបានទេនេះបងវាអត់មានពាក្យខលណាហ៊ុនសែនក៏អូខេស៊ីណតាសាឥឡូវពួកម៉ែអើយមានអើយរបៀបថាអើយស្អីគេមានវីដេអូហ៊ុនសែនក៏និយាយដែរបើមានណាជួយផ្សាយគ្នាតិចមើលគ្នាយកបោះខ្ញុំស្ដាប់